ក្រោយពីព្រះបាទសូរ្យវរ្ម័នទី2សោយទីវង្គតទៅប្អូនជីដូនមួយរបស់ព្រះអង្គបានឡើងគ្រងរាជ្យបន្តពីព្រះអង្គដោយមានព្រះនាមក្នុងរាជថាព្រះបាទធរណិនវរ្ម័នទី2ហើយព្រះអគ្គមហេសីមានព្រះនាមថាជូឌីមនីដែលជាព្រះរាជបុត្រីរបស់ព្រះបាទហាសានវរ្ម័នទី3ក្នុងរជ្ជកាលរបស់ព្រះអង្គព្រះអង្គបានធ្វើសង្គ្រាមជាមួយប្រទេសចម្ប៉ា ដែលជាសង្គ្រាមបន្តពីរាជមុនមកដោយបានទុកព្រះទ័យឲ្យព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមជ័យវរៈធនៈដែលជាអនាគតព្រះបាទជ័យវរ្ម័នទី7ដែលកាលនោះមានព្រះជន្មាយុប្រមាណ23ព្រះវស្សានៅឡើយឲ្យកាន់អគ្គបញ្ជាការកងទ័ពរួចលើកទៅវាយក្រុងវិជ័យនៃប្រទេសចម្ប៉ាព្រះបាទធរណិនវរ្ម័នទី2ជាព្រះមហាក្សត្រដែលសពព្រះរាជហឫទ័យគោរពបូជាព្រះពុទ្ធសាសនាមហាយាន ដែលកាលនោះមានអ្នកគោរពបូជាកាន់តែកើនច្រើនឡើងច្រើនឡើងហើយទ្រង់បានបោះបង់ចោលនៅប្រពៃណីសាសនាព្រាហ្មណ៍ដែលមានពីយូរយារណាស់មកហើយនោះថែមទៀតផងព្រះបាទធរណិនវរ្ម័នទី2ទ្រង់បានឡើងគ្រងរាជ្យនៅឆ្នាំ1560ហើយទ្រង់សោយទីវង្គតនៅឆ្នាំ1660នៃគ្រិស្តសករាជប៉ុន្តែគេមិនបានដឹងពីព្រះមរណនាមរបស់ព្រះអង្គទេ